សេចក្តីជូនដំណឹងបងប្អូនប្រជាកសិករទាំងអស់ជាទីរាប់អានដើម្បីឆ្លើយតបនឹងបញ្ហាស្មៅចង្រៃក្នុងដំណាំស្រូវនាពេលរដូវដាំដុះខាងមុខនេះក្រុមហ៊ុន Jepson & Jason យើងខ្ញុំដែលមាននិមិត្តសញ្ញាត្រី3ជាសម្គាល់សូមជម្រាបជូនថាក្រុមហ៊ុនយើងខ្ញុំមានលក់និងចែកចាយផលិតផលថ្នាំស្មៅជាបច្ចេកវិទ្យាចុងក្រោយបង្អស់របស់ប្រទេសអាល្លឺម៉ង់មានប្រសិទ្ធភាពខ្ពស់ក្នុងការការពារនិងកម្ចាត់ស្មៅគ្រប់ប្រភេទលើដំណាំស្រូវជាពិសេសពពួកស្មៅដូចស្រូវនិងស្មៅកក់ប្រើតែមួយដងអាចគ្រប់គ្រងស្មៅបានពេញមួយរដូវងាយស្រួលប្រើប្រាស់និងចំណាយថវិកាតិចមិនប៉ះពាល់ដល់ដំណើរគ្រាប់ពូជកាត់បន្ថយការប្រើប្រាស់ជីនិងបង្កើនទិន្នផលស្រូវអស់កង្វល់ពីបញ្ហាស្មៅចង្រៃសម្រាប់ព័ត៌មានបន្ថែមសូមទំនាក់ទំនងមកលេខ010 888 965 ឬ010 888 728